របាយការណ៍ថ្មីបំផុតបានលើកឡើងថាចំនួនអ្នកស្លាប់នៅក្នុងគ្រោះរញ្ជួយដីនៅតូគីនិងសេរីបានកើនឡើងលើសពី 21,000 នាក់ហើយ Smart Market Asset ជាកម្មវិធីទីផ្សារទំនើបថ្មីដែលបង្កើតឡើងដោយគូនខ្មែរទំនើបថ្មីប្លែកនិងងាយស្រួលប្រើប្រាស់ហើយមានទាំងនៅលើ iOS និង Android មិនសូវខុសពីការប៉ាន់ប្រមាណរបស់អង្គការសុខភាពពិភពលោកដែលបានលើកឡើងថាចំនួនអ្នកស្លាប់នៅក្នុងការរញ្ជួយដីនៅតូគីនិងសេរីអាចកើនឡើងលើ 20,000 នាក់នៅពេលនេះរបាយការណ៍ចុងក្រោយគេបានរកឃើញថាអ្នកស្លាប់នៅពេលនេះមានរហូតដល់ទៅជាង 21,000 នាក់ហើយខាងអាជ្ញាធរតូគីបានលើកឡើងថាបានរកឃើញអ្នកស្លាប់ចំនួន 17,674 នាក់រីឯនៅសេរីគេបានរកឃើញអ្នកស្លាប់ចំនួន 3,377 នាក់នេះបានធ្វើឲ្យអ្នកស្លាប់សរុបមានចំនួន 21,051 នាក់ហើយនេះបើគិតត្រឹមរបាយការណ៍ថ្ងៃទី10ខែកុម្ភៈឆ្នាំ2023នេះសូមរំលឹកថាការរញ្ជួយដីនេះបានកើតឡើងនៅថ្ងៃច័ន្ទទី6ខែកុម្ភៈឆ្នាំ2023នៅវេលាម៉ោង4ទៀបភ្លឺដែលធ្វើឲ្យប្រជាជនយ៉ាងច្រើនត្រូវស្លាប់និងចប់គាំងនៅក្នុងអាគារការរញ្ជួយដីនេះបានកើតឡើងនៅក្នុងទីក្រុងកាសិនថេបរបស់តូគីដែលនៅក្បែរប្រទេសសេរីបើគិតជាទឹកប្រាក់វិញការរញ្ជួយដី 7.8 រីស្ទ័រនៅក្នុងទីក្រុងកាសិនថេបនេះធ្វើឲ្យតូគីត្រូវខាតបង់អស់រហូតដល់ទៅជាង 4,000 ដុល្លារអាមេរិកប្រទេសជាច្រើនរួមទាំងប្រទេសកម្ពុជាផងដែរក៏បានផ្ដល់ជំនួយជាបន្តបន្ទាប់ហើយក្រុមអ្នកជួយសង្គ្រោះក៏កំពុងតែខ្វែងដៃខ្វែងជើងក្នុងការជួយសង្គ្រោះជនរងគ្រោះដែលកំពុងតែជាប់នៅក្រោមអាគារអាញាធររបស់តូគីនិងសេរីបានលើកឡើងថាចំនួនអ្នកស្លាប់និងរបួសនឹងនៅតែបន្តកើតឡើងពីព្រោះថាក្រុមអ្នកជួយសង្គ្រោះកំពុងតែបន្តធ្វើការរុករកពួកគេមានការរិះគន់ជាច្រើនទៅលើចំណាត់ការរបស់រដ្ឋាភិបាលរបស់ប្រទេសតូគីនិងប្រទេសសេរីយ៉ាងយឺតយ៉ាវចំពោះការជួយសង្គ្រោះជនរងគ្រោះប៉ុន្តែលោកប្រធានាធិបតីរបស់ប្រទេសតូគីគឺលោកអឺដាកានបានការពារការឆ្លើយតបរបស់រដ្ឋាភិបាលតូគីចំពោះគ្រោះរញ្ជួយដីដ៏មហន្តរាយចំនួន2លើកដោយលោកបាននិយាយថាយើងមិនអាចទៅរួចទេក្នុងការរៀបចំសម្រាប់គ្រោះមហន្តរាយដែលមានទំហំធំបែបនេះយ៉ាងណាក៏ដោយលោកអឺដាកានទទួលស្គាល់ថារដ្ឋាភិបាលពិតជាបានជួបប្រទះនឹងបញ្ហាមួយចំនួនមែនប៉ុន្តែនិយាយថាឥឡូវស្ថានភាពនេះគឺស្ថិតនៅក្រោមការគ្រប់គ្រងបានហើយនៅប្រទេសសេរីឥឡូវវិញកិច្ចខំប្រឹងប្រែងសង្គ្រោះគឺមានភាពស្មុគស្មាញដោយសារតែចំនួនរយៈពេលច្រើនឆ្នាំដែលបានបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសមួយនេះតាំងពីគ្រោះរញ្ជួយដីនេះបានកើតឡើងច្រកព្រំដែនរវាងតូគីនិងសេរីគឺច្រកបាបអាល់ហាវ៉ាត្រូវបានបិទខណៈដែលផ្លូវមានការខូចខាតយ៉ាងច្រើននៅត្រង់ចំណុចនេះការបិទច្រកនិងការបិទផ្លូវដែលបង្កឡើងពីការរញ្ជួយដីនេះបានបង្កជាការរំខានយ៉ាងខ្លាំងចំពោះការដឹកជញ្ជូនស្បៀងអាហារនិងជំនួយផ្សេងៗទៅកាន់កន្លែងដែលមានជនរងគ្រោះសូមអរគុណចំពោះការទស្សនាហើយសូមកុំភ្លេចចុចចុច Telegram របស់ Channelage ដែលមានដាក់ link ជូននៅក្នុង caption នៃវីដេអូនេះដើម្បីទទួលបានព័ត៌មានថ្មីៗនិងចំណេះដឹងជុំវិញពិភពលោកសូមអរគុណហើយជួបគ្នានៅក្នុងវីដេអូក្រោយតើលោកអ្នកចង់ធ្វើការកម្មង់ទិញទំនិញប្រចាំប្រចាំថ្ងៃតាមបែបងាយៗដែលគាត់ទៅចុចពី3 click ដែរឬទេមិនចាំបាច់ចំណាយពេលដល់ផ្សារដែលយកអីវ៉ាន់ធុនធុនទៀតនោះទេព្រោះពេលនេះលោកអ្នកអាចបញ្ជាទិញអីវ៉ាន់តូចធំគ្រប់ប្រភេទនៅក្នុង App Smart Market Asset Smart Market Asset មានលក់អីវ៉ាន់គ្រប់ប្រភេទទាំងដុំនិងរាយជាមួយនឹងតម្លៃទាបជាងទីផ្សារស្ទើរមិនគួរឲ្យជឿជាពិសេសទិញកាន់តែច្រើនតម្លៃកាន់តែថោកនិងថែមទាំងមានសេវាកម្មដឹកជញ្ជូនដល់ទីកន្លែងរហ័សទាន់ចិត្តថែមទៀតផង Smart Market Asset ជាកម្មវិធីទីផ្សារទំនើបថ្មីដែលបង្កើតឡើងដោយគូនខ្មែរទំនើបថ្មីប្លែកងាយស្រួលប្រើប្រាស់ហើយមានទាំងនៅលើ iOS និង Android ទាំងយក Smart Market Asset App ឥឡូវនេះលោកអ្នកនឹងមានទំនិញគ្រប់ប្រភេទនៅក្នុងដៃ